ស្តីនេះដល់គ្នាជួបគ្នាស ਾਇ ចេថ្មីជាមួយនឹង admin បណ្ដងទៀតក្នុងការនិទានស ਾਇ រឿងប្រយុទ្ធតាមឋានសួររដូវកាលទី7ភាគទី112ហើយមុនចូលទៅដល់ស ਾਇ រឿង admin សូមនិយាយតិចតួចតเตតជាមួយនឹងគ្នាយើងក៏សំណពោណាអ្នកខ្លះសំណពោចេះអ្នកខ្លះសំណពោចាស់ចឹង admin ធ្វើមិនអាចតម្រូវតាមចិត្តមនុស្សគ្រប់គ្នាបានទេព្រោះគ្នាយើងច្រើនណាព្រោះថាមនុស្ស100នាក់កំណត់គឺខុសគ្នាទាំង100ចឹងបងយើងតម្រូវណេះឯណោះខុសចឹងស ਾਇ រឿងនីតិនឹងគឺយើងមិនអាចនិយាយសង្ខេបច្រើនដូចក្នុងអា anime ទេ anime គឺមានរូបភាពមើលព្រោះថា anime វាល្អមើលកន្លែងជួយបីគ្នាបាទសម្រាប់រឿងនេតិមានវិញគឺគេល្អមើលកន្លែងនឹងគេនិយាយគ្នាគេពិភាក្សាគ្នាគេនិយាយពីតួអង្គសាច់រឿងម៉េចៗហើយនៅតែវៃបានគេវៃគ្នាអញ្ចឹងបើសិន admin និយាយកាត់ចូលតែកន្លែងវៃគ្នាអញ្ចឹងវាអត់ល្អមើលទេកន្លែងវៃគ្នាហ្នឹងព្រោះវាអត់មានរូបភាពមើលបើយើងនិយាយតែវៃគ្នារហូតអញ្ចឹងអត់ដឹងសាច់រឿងអត់ដឹងអីផងពេលអញ្ចឹងទៅពិបាកដែរនឹង admin សង្ឃឹមថាគ្នាយើងនឹងយល់ណាយល់តែចំណុចហ្នឹង ស្រ្តីដែលស្លៀបពាក្យចម្រោះពួរក៏បានញោមជាសន្ទននៅពេលដែលនាងបានឃើញពីការឆ្លៃតាត់របស់បរិះជំនះទី2ការប្រកួតដណ្ដើមគ្នានេះដើម្បីចូលទៅក្នុងអង្ជាំភ្នំឋានសួរគឺជាព្រឹត្តិការណ៍ដ៏ធំមួយដែលបានកើតឡើងជាច្រើនរយបីឆ្នាំមកដងអ្នកដែលបានចូលរួមនោះភាគច្រើនគឺជាក្មេងជំនាន់ក្រោយការដែលជាមកដល់ចំណុចនេះបានវាគឺបង្ហាញពីសមត្ថភាពនិងទេពកោសលរបស់ពួកគេរួចហើយស្រ្តីដែលស្លៀបពាក្យចម្រោះពួរបន្តពិ باح បដាំភ្នាយទៅការព្រឹត្តិការណ៍ទី2ហើយនាងក៏បានហោះចូលមកក្រុមយ៉ាងលឿន ត្រឹមតែមួយប្រភាគភ្លេបប៉ុណ្ណោះនេះកបាបញ្ហាខ្លួននៅចំពោះមុខលំហូរនៃមនុស្សជាច្រើនការបញ្ហាខ្លួនរបស់នាងភ្លៀងភ្លាកបាធ្វើឲ្យបារម្ភមួយចំនួនកបាសំឡឹងទៅមើលនាងដោយការចាប់អារម្មណ៍ផងដែរនារីដែលស្លៀកពាក់ចម្រោះពណ៌នេះនេះគឺมันបានចាប់អារម្មណ៍ចំពោះការសំឡឹងរបស់មនុស្សជាច្រើនដែលនៅជុំវិញនាងនោះទេបើទោះបីជានាងបានដឹងថាមនុស្សមួយចំនួនគឺជាអ្នកដែលមានជំនាញក៏ដោយក៏មនុស្សទាំងអស់នេះมันអាចជាតែដោះចំណុចមួយដែលអាចធ្វើឲ្យនាងចាប់អារម្មណ៍នោះទេមរៀមជើងរបស់នាងបានចុះទៅលើខ្សោតនោះទេ ហើយពលព្រៈក៏បានលេចឡើងនៅពីក្រមជើងរបស់នាងขณะពេលដែលនាងបានបញ្ញាផោះចូលទៅក្នុងជួភ្នំយ៉ាងលឿនขณะពេលដែលនារីដែលស្លៀកពាក់ចម្រោះពួរនោះនាងបម្រុងនឹងហោះចូលទៅក្នុងជួភ្នំតទៅហើយស្រាប់តែមានសម្លេងខ្យល់បក់យ៉ាងខ្លាំងមួយក៏បានលេចឡើងក្នុងរយៈពេល2-3ដងហឺមបន្តស្រាប់តែមានសំរោខ្មៅមួយក៏បានហោះរំលងលึกក្បាលរបស់នាងការលេចឡើងនៃរូបរាងរបស់មនុស្សជុតខ្មៅនេះក៏បានធ្វើឲ្យនារីដែលស្លៀកពាក់ចម្រោះពួរនេះមានការភ្ញាក់ផ្អើលបន្តិច ខណៈពេលដែលដៃទាំងពីររបស់នាងក៏បានលើកឡើងកម្លាំងស្រូបទាញដ៏ខ្លាំងមួយក៏បានបញ្ជូនចេញពីក្នុងដៃរបស់នាងភ្លាមៗរូបមនុស្សជុតខ្មៅក៏បានបញ្ចេញចម្ពីតដ៏ត្រជាកនៅចំពោះមុខនារីដែលស្លៀកពាក់ចំរោះពួរខណៈពេលដែលនាងបានព្យាយាមប្រឆប់គាត់គាត់បានបង្វែរដៃរបស់គាត់ហើយក៏បានខ្ចូលបោកបោកមួយក៏បានបញ្ជូនចេញពីក្នុងដៃរបស់គាត់ផងដែរកម្លាំងខ្ចូលដែលมือมันເຄີຍទៅពីរក៏បានបុកគ្នានៅចំកណ្តាលអាកាស ក៏មានចំនួនពីកំឡុងរ ջ ្រានេះក៏បានធ្វើអោយរូបរបស់មនុស្សជុតខ្មៅនោះក៏បានបញ្ញាបញ្ញាចូលទៅក្នុងជួរភ្នំយ៉ាងលឿនចឹងរៃមែនតើអលអែតនេះគឺជានៅណាទៅតើក៏ព្រឹត្តិបានចូលទៅក្នុងជួរភ្នំនេះមួយនៃຝឹងមែនឬហាហាខ្ញុំចាស់នេះឆ្លើបាននយប្រាប់នៃនេះជាច្រឡដល់ហើយថាប្រកបជានៅមានរឿងហេតុដែលកាត់ឡើងនឹកស្ម័ងមណ្ដកាត់ឡើងវាពេលជានឹកស្ម័ងមណ្ដថាអ្វីដែលខ្ញុំមានបាត់រំពឹងຕົកកាលពីមុននោះវាពេលជាកាត់ឡើងឆាប់រហ័សបែបនេះសោះ ទឹកមុខរបស់នារីដែលស្លៀកពាក់ចំរោះពួរមានភាពអាប់អួរក្រោយពីនាងបានឃើញថាយុវជនដែលមកសាលមុខនោះបានចូលទៅមុននាងនាងបានត្រឹមតែខំថ្មីសង្កត់ចិត្តយ៉ាងមុតមមបន្ទាប់មករឿងការនេះក៏បានប្រញាប់ប្រញាល់ចូលទៅក្នុងជួរភ្នំយ៉ាងលឿនជួរភ្នំនេះត្រូវបានគ្របតੰដប់ទៅដោយអាប់យ៉ាងក្រាស់ហើយអាប់នេះពោពេញទៅដោយធម្មពលដ៏កាចសាហាវនិងព្រៃផ្សៃដែលបានបណ្ដាលឲ្យមនុស្សម្នាពិបាកក្នុងការមើលឃើញសមលខ្មៅមួយក៏បានทะលុះចូលទៅក្នុងព្រៃហើយក៏បានចូលទៅក្នុងជួរភ្នំដ៏ស្ងប់ស្ងាត់ គាត់បានចុះមកលើដីធ្នំធ្នំហើយក៏បានបញ្ជាមុខໄວ้ក្បែរដស្របសង្ហាមនុស្សឈុតខ្មៅនោះគឺជាសៀវយានសៀវយានក៏បានកលើកទៅមើលពីក្រោយខ្នងរបស់គាត់ហើយក៏បានចូលក្នុងចិត្តនាងពិតជាស័ក្តសមដែលត្រូវបានគេហៅថាជាមនុស្សដែលខ្លាំងពូកែបំផុតនៅក្នុងចំណោមមនុស្សចំនួនច្រើននៅក្នុងវិមានជាតរាទីមែននាងមានសមត្ថភាពកូសសម្ពេលភ្លាបនោះគាត់ក៏បានកលើកទៅមើលជុំវិញខ្លួនរបស់គាត់ហើយក៏បានងក់ក្បាលដោយចេតនាអាប់ធម្មបុលនេះក្រាស់ទៅហើយ លើពីនេះទៅទៀតនៅក្នុងជួរភ្នំភ្នៃឋានសួរនេះគឺពិតជាធំធេងមែនទែនវាគឺពិតជាពិបាកណាស់ក្នុងការទៅដល់អង្ជាំភ្នំឋានសួររុក}^រៀងចំរោះពួរដល់បណិទ្ធមួយក៏បានហោះចូលទៅក្នុងជួរភ្នំខណៈពេលដែលសៀវយិនកំពុងតែងងឹងឆ្ងល់ភ្នែកដ៏ស្រស់ស្អាតរបស់នាងក៏បានសម្លឹងមើលជុំវិញនាងហើយរំពេចនោះនាងក៏បានធ្វើការវិភាគទៅពីក្រឡខ្នងរបស់សៀវយិនសៀវយិនមិនបានងាកក្រឡើយទោះបីជាគាត់បានដឹងពីសកម្មភាពតិចតួចនេះនៅពីក្រោយខ្នងរបស់គាត់ក៏ដោយគាត់ទ ুই តទៅវិញរៀងកាយរបស់គាត់ក៏បានបញ្ញត្តបញ្ញាល់ហោះចូលទៅក្នុងជួរភ្នំយ៉ាងលឿន spectra ដាច់ល <deuxièmeesselera> េខព so so ាក so ្យចម្រោ so ះពួរនេះក៏បានស្រែកយ៉ាងត្រជាភ្លាមភ្លាមឈប់សិននៅពេលដែលនាងបានឃើញថាសៀវយិនបំរុងនឹងចាក់ចែងទូជាយ៉ាងណាក៏ដោយសៀវយិនហាក់ដូចជាមើលទៅជាមួយនឹងសម្ RAIT របស់នាងឡើយហើយគាត់ក៏បានបង្កល់លេបើរបស់គាត់កាន់តែលឿនជាងមុនសំលេចខ ճ ល់បោកបោកក៏បានលេកឡើងនៅពីក្រោយខ្នងរបស់គាត់ខណៈពេលដែលសៀវយិនកំពុងតែបង្កល់លេបើយ៉ាងលឿនទឹកមុករបស់គាត់ប្រែទៅជាត្រជាបន្តិចហើយជំហានជើងរបស់គាត់ក៏បានញូខណៈពេលដែលផ្ទាំងកណ្ដាចម្រោះពួរតែបានបក់ បានបាញ់ចម្ដៅទៅរស់ក្បាស់របស់គាត់ហើយទីបំផុលកណាត់ចម្រោះពួរនោះក្បាស់ទម្លុះចូលទៅក្នុងដបឈើដ៏ធំសម្បើមួយនៅពីមុខគាត់ទោះបីជាកណាត់ចម្រោះពួរនេះវាហាក់ដូចជាធ្វើពីកណាត់ក៏ដោយប៉ុន្តែវាហាក់ដូចជាមានភាពរឿងមុំដូចជាល្ហៈអញ្ចឹងច្បាស់ណាស់វាមិនមែនជារបស់ធម្មតានោះទេកើភ្នែកដ៏ស្រស់ស្អាតរបស់នារីដែលស្លៀកពាកចម្រោះពួរពោពេញទៅដោយការភ័យផ្អើលនៅពេលដែលនាងបានឃើញថាសៀវយៀនបានកិច្ចពីការវេប្រហារបស់នាងដៃរបស់នាងបានញ័រហើយកណាត់ចម្រោះពួរមួយ ហើយកណាត់នេះហាក់ដូចជាពោះ пус ដែលបានហោះហើរនៅកណ្ដាលអាកាសសម្ដៅទៅរោសៀវយៀនយ៉ាងលឿនកំភិងកបាស់ផ្ទុះឡើងនៅក្នុងចិត្តរបស់សៀវយៀននៅជុំព័ទ្ធមកការរំខានម្ដងហើយម្ដងទៀតដោយសត្រីម្នាក់នេះគាត់ក៏បានងាកក្រោយភ្លាមភ្លាមហើយក៏បានលើកដៃរបស់គាត់ក្នុងលក្ខណៈដូចជាភ្លៀបបន្ទោចាប់យកកណាត់ចម្រុះពោះដែលបានសម្ដៅមកលើគាត់អណ្ដាតភ្លើងពោះស្បូរមរកតក៏បានឆាប់ឆេះនៅលើដៃរបស់គាត់មុនពេលដែលវាបានប៉ះជាមួយនឹងកណាត់ក្នុងភ្លាមភ្លាមហើយក៏បានប្រែខ្លះទៅជាអ មករបស់សត្រីដែលស្លៀកពាក់ចម្រោលពួរក៏បានប្រែទៅជាត្រជាត្រជានៅពេលដែលនាងបានឃើញរឿងនេះកំឡុងធៀបពួរបាយតងដ៏មានអតិពលដែលវាហាក់ដូចជាការរួមបញ្ជើគ្នានេះនៃខ ճ នឹងភ្លីបន្ទោក៏បានរីករែដាស់យ៉ាងលឿនទៅតាមកណាត់នោះហើយទីបំផុតពួរវាក៏បានបុកគ្នាយ៉ាងខ្លាំងការផ្ទុះដោយសម្លេទៀបនឹងជ្រៅក៏បានបើលើលើនៅក្នុងជួរភ្នំដ៏ស្ងប់ស្ងាត់នេះធម្មពលដ៏ខ្លាំងទាំងពីរនេះក៏បានធ្វើឲ្យអាប់ក្រេដល់នៅក្នុងវិញនោះក៏បានខ្ចាត់ខ្ចាយទៅគ្រប់ទិសទីរណ្ដៅចម្រោលកន្ល នៅពេលនេះមនុស្សជាច្រើនបាននាំគ្នាចូលទៅក្នុងជួរភ្នំពួកគេទាំងអស់គ្នាក៏បានប្រញាប់ប្រញាល់ទៅកាន់ទីនោះនៅពេលដែលពួកគេបានដឹកពីសកម្មភាពនៃការប្រយុទ្ធគ្នានេះពួកគេទាំងអស់គ្នានឹងមានការភ័យខ្លាចផងដែរនៅពេលដែលពួកគេបានឃើញថាអ្នកដែលបានវាយប្រហារគ្នានោះគឺជាអ្នកនាងស្វែងដល់បីមួយរូបហើយការសំលឹងមើលដល់ភ្នែកផ្អើរបស់ពួកគេក៏បានបែកទៅរោបរះដូចជាຫມស្គលមុខដែលកំពុងតែឈោនៅពីមុខនាងអ្នកដែលប្រយុទ្ធគ្នាជាមួយនឹងនាងបាននោះច្បាស់ជាមិនមែនជាមនុស្សធម្មតានោះទេ នេះរបស់សៀវយេនក៏បានសម្លឹងទៅមើលនៃរីដដែលស្លៀកពាក្យចម្រោះពោដោយអាចេតនានៅពេលដែលគាត់បាននិយាយយឺតហាតើកំឡុងធាននេះគឺកត់ចាញ់ពីការរួមម្ជូរនៃខ ճ ល់និងព្រៃបន្ទោមែនទេអូអ្នកអ្នកຝងដែលមកពីបេមៀខ ճ ល់សន្តិះនេះព្រឹកជិះរស់នៅលបីទៅតាមគេឈ្មោះមេនវានឹកស្មានមិនដល់សោះថានៃរីម្នាក់នេះពិតជាមានរាងកាយមានធេតពីមេនរដ្ឋធម្មនុញ្ញបែបនេះប្រហែលជាមិនកម្រដូចខ្លួនប្រាស់ពីដោយអក្រក់នោះទេប៉ុន្តែវាក៏កម្រនឹងឃើញដែរប្រសិនបើគេនិយាយអំពីរឿងនេះ មានខ្លួនប្រាណដែលមានធៀបសំពីរគឺធាតភ្លើងនិងធាតឈើជាការប៉ិតណាស់ភៀបសាសនានៃអណ្ដាប់ភ្លើងបានប្រកាសឡើងភាកចន្ទគឺដោយសារតែរដ្ឋធម្មនុញ្ញរបស់គាត់គណៈដែលធាតឈើមានវត្ថុមាននៅក្នុងបរិមាណតិចតួបណ្ណោះកៅភ្នែកដ៏ស្រស់ស្អាតរបស់នារីដែលស្លៀកពាកចម្រោះពួរកបះបដទៅលើបរះវៃគ្មេដែលមានរុករៀនសកប់ស្គៀងដែលឈូននៅចំពោះមុខនាងមួយនាងបានសាច់តិចតិចដោយអាចបំពេកការបង្កើតគុករាជឋានសួរ9ជាន់នៃវិមានខ្សាច់រាជធានីរបស់ខ្ញុំ ហើយអាចកិច្ចផុតពីគណ្ដាប់ដៃរបស់ម្ចាស់វិមានភីខាងជើង្វៃធានដោយជោគជ័យនោះលោកក៏រស់នៅលើបៃតងតាមគេឈ្មោះរបស់លោកដែរខ្ញុំនិយាយត្រូវអត់សៀវយិនតึกមុខរបស់មនុស្សជំនាន់នេះស្រាប់តែសេចស្លាំងនៅពេលដែលពួកគេបានលើកពីកទាំងនេះហាសៀវយិនតើគាត់គឺជាសៀវយិនដែលបានសម្럽ជាយុវជនមែនទេការសម្럽ມືដកស្លាំងកາງជាច្រើនកំពុងតែសម្럽ទៅមើលយុវជននោះដែលនៅមិនឆ្ងាយប្រហែលពីពួកគេឈ្មោះសៀវយិននេះគឺត្រូវបានផ្សព្វផ្សាយយ៉ាងលឿនក្នុងក្រុមឡុងពេលប្រមាណថ្ងៃនេះ ពីកម្ររនឹងមាននរណាម្នាក់នៃគ្នាចំនួនក្រោយដែលអាចបង្ខំឲ្យអ្នកជំនាញដូចជាវៃធានបានចេញធ្វើសកម្មភាពដោយផ្ទាល់ហើយជាងនេះទៅទៀតអ្វីដែលកាន់តែសក់ស្រុតនោះគឺថាមនុស្សម្នាក់នេះពិតជាអាចកិច្ចចេញពីកម្រិតដែររបស់វៃធានបានស្ទើរតែគ្នានរណាម្នាក់នោះទេនៅក្នុងតំបន់ភូមិភាគខាងជើងនៃតំបន់ទំនៀមកណ្ដាលនេះដែលមិនដឹងថាបិសាចចំណាស់វៃធានគឺគួរឲ្យភ័យខ្លាចបណ្ណានោះទេសៀវយិនក៏បានជឿជញ្ជើមបន្តិចនៅចំពោះមុខការសម្លឹងមើលជាច្រើនដែលបង្កប់នៅអារម្មណ៍ផ្សេងផ្សេងនៅជុំវិញ ដៃរបស់គាត់ក៏បានញួរឲ្យកណាត់ចម្រោះពួរដែលនៅក្នុងដៃរបស់គាត់ក៏ត្រូវបានទាញត្រឡប់ទៅវិញមុនពេលដែលវាបានចូលទៅក្នុងដៃអាវរបស់ស្រ្តីដែលស្លៀកពាក់ចម្រោះពួរនោះសៀវយិនក៏បានសម្លឹងទៅមើលនារីដែលស្លៀកពាក់ចម្រោះពួរនៅពេលដែលគាត់បាននិយាយយឺតថានេះគឺដើរតាមផ្លូវរបស់នាងទៅហើយខ្ញុំគឺដើរតាមផ្លូវរបស់ខ្ញុំបើសិនជានាងមានរំខានខ្ញុំនោះទេខ្ញុំក៏មានពេលបិហានាងដែរគាត់អាចយល់យ៉ាងច្បាស់ថាកម្លាំងរបស់ស្រ្តីម្នាក់នេះគឺអស្ចារណាស់ បច្ចុប្បន្ននេះគោដាររបស់សៀវយិនគឺគ្រាន់តែចង់មានឈ្មោះមួយនៅក្នុងចំណ among កម្លាំងទាំង10ដូច្នេះហើយគាត់ក៏មិនចង់មានចំណូលជាមួយនឹងនាងដែរដោយគាត់គឺមិនចង់ខ្ជិះខ្ជាចំពោះការខិតខំប្រឹងប្រែងរបស់គាត់តាំងពីដំបូងឡើយកើភ្នែកដ៏ស្រស់ស្អាតរបស់នារីដែលស្លៀកពាក់ចំរោះពួរក៏បានសម្លឹងមើលសៀវយិនខណៈពេលដែលនាងបាក់សាច់តិចៗសំនិតរបស់នាងគឺពោពេញទៅដោយភាពត្រជាកហើយសម្ដេចរបស់លោកពិតជាអត់កតោមែនខ្ញុំក៏មិនចង់ប្រយុទ្ធជាមួយនឹងលោកឥឡូវនេះដែរខ្ញុំនឹងរងចាំលោកនៅអាងជាំក្នុងឋានសួគ៌ប្រសិនបើលោកពិតជាមានសមត្ថភាព អាចទៅដកកលែងនោះយើងនឹងដោះស្រាយបញ្ហាមួយនេះនៅទីនោះមិនមែនហើយប្រសិនបើលោកបានប្រជាយមិនពេលដែលលោកបានទទួលអង្គខ្ញុំឋានសួរវានឹងមានន័យថាវ័យវ័យទាំងអស់ដែលលោកបានសម្រេចបានគឺដោយសារតែលោកគឺខ្ចីកម្លាំងពីអ្នកដទៃស្ត្រីដែលស្លៀកពាក់ចម្រោះពួរក៏បានសង្កត់ម្រាមជើងរបស់នាងទៅលើដីបន្ទាប់ពីសម្ដែងរបស់នាងបានមិនលើឡើងហើយរឿងកាយរបស់នាងក៏បានប្រែខ្លះទៅជាពលិលមួយមុននឹងបានខ្លួនយ៉ាងលឿនទៅក្នុងអាប់ដល់ក្រាស់នោះសៀវយិនក៏បានសើយ៉ាងត្រជាក់នៅក្នុងចិត្តនៅពេលដែលគាត់បាន បានដកខ្លួនចេញការកក leg មើលរបស់គាត់កបាត់សម្លឹងមើលជុំវិញនៅពេលដែលគាត់បានដើរយឺតๆទៅក្នុងទិសដៅផ្សេងមើលសន្តុក្រោយមកគាត់ក៏បានបាត់ខ្លួនទៅក្នុងអាប់នៅចំពោះមុខការសម្លឹងមើលជាច្រើនវោមុននោះដែលនៅជុំវិញនោះក៏បានខកចិត្តបន្ទាប់ពីពួកគេបានឃើញថាមនុស្សទាំងពីរនេះពិតជាបានបែកគ្នាមែនវាពិតជាសោកស្ដាយខ្លាំងណាស់ដែលពួកគេមិនបានប្រយុទ្ធគ្នាខ្ញុំឆ្ងល់ថាតើនៅណាខាងជើងនៅណាតើបើសិនជាពួកគេប្រយុទ្ធគ្នាមែននោះហេហេពួកគេមិនប្រយុទ្ធគ្នានៅពេលនេះនោះទេព្រោះថា នៅជុំវិញអាងភ្នំឈាមថាសួរនេះគឺប្រមូលផ្ដុំតដោយសត្វវេទមົນដ៏មានអតិពលច្រើនប្រស័នបាននរណាម្នាក់ចង់ឆ្លងកាត់តាមរយៈវង់នៃសត្វវេទមົນទាំងអស់នេះហើយទៅដល់កន្លែងអាងឈាមភ្នំថាសួរដោយមានសមត្ថភាពខ្លះនោះនោះវាទំនង់ថាមនុស្សម្នាក់នោះហាក់ដូចជាយកជីវិតរបស់ចរអញ្ចឹងបន្ទាប់ពីការសន្តិនិកអឯកជនបានបន្តអស់មួយរយៈខ្លីគ្រប់គ្រប់គ្នាក៏បានចំពោះទៅរោទិសដៅរៀងៗខ្លួនពួកគេខ្លះតែម្នាក់ឯងហើយខ្លះទៀតគឺជាក្រុមជួបភ្នំដល់ស្ងាត់ស្ងាត់ក៏បានប នៅពេលដ yeah, ែលមនុស anyway> ្សជ <sum>, <sum ាច yes ្រើនបានចូលទៅក្នុងជួរភ្នំភ្នែកឋានសួគ៌នៅពេលនេះសៀវយិនក្បាប់បញ្ជាខ្លួននៅក្នុងព្រៃដែលពពែកទៅដោយអាប់ដរក្រាស់កាគ្លេកមឺររបស់គាត់ក្បាប់សម្លឹងទៅមើលជុំវិញនៅពេលដែលគាត់បានងើងឈ្ងល់សៀវយិនក្បាប់ឈប់មួយផ្លេតហើយរាងកាយរបស់គាត់ស្រាប់តែលោលលង់ទៅលើជងឈើភ្នែករបស់គាត់ក្បាប់សម្លឹងមើលជុំវិញយ៉ាងលឿនទីបំផុតគាត់ក្បាប់បញ្ជាខ្លួននៅលើជងឈើមួយទៀតអើយផែនទីនេះពិតជាគ្មានប្រយោជន៍មែនរឿងទីមួយគាត់ដែលខ្ញុំត្រូវធ្វើគឺថា អង្ជាំខ្ញុំឋានសូមានទីតាំងនៅដំបន់ដោះជ្រៅនៃជួរភ្នំពេជ្រឋានសូទោះជាយ៉ាងណាក្តីតើវានឹងត្រូវចំណាយពេលប្រមាណដើម្បីទៅដល់ដំបន់ដោះជ្រៅតើខ្ញុំនៅតែបន្តដំណើរដោយគ្មានទីដៅនេះសៀវៀនដែលចូលនៅលើជង់ឈើការសម្លឹងមືរបស់គាត់ជុំវិញក៏បានឆ្លះកាំងនៅពេលដែលគាត់បានដឹងថាអាប់នៅខាងលើនេះគឺកាន់តែក្រាស់ការសម្លឹងមືរបស់គាត់គឺមិនអាចមើលឃើញអ្វីទាំងអស់បើទោះបីជាវាមានចំណាយតែជាង10ម៉ែត្រក្តីសៀវៀនក៏បានដកធំធំเฮ้ยខ្ញុំពិតជាមិនអាចខ្ចីកម្លាំងរបស់លោកម្ចាស់យ៉ាង នៅក្នុងជួរភ្នំភ្នែកឋានសួរបានទេបើមិនដូចនេះទេប្រកបជាមានបញ្ហាដែលនឹកស្មានមិនដល់ជាមិនខានដូចនេះហើយខ្ញុំមានតែពឹងផ្អែកទៅលើខ្លួនរបស់ខ្ញុំតែប៉ុណ្ណោះមើលទៅនេនຝងនោះប្រហែលជាបានដឹងយ៉ាងច្បាស់អំពីផ្លូវដែលបានចំពោះទៅកាន់អង្ជាំភ្នំឋានសួរជាមួយនឹងសមត្ថភាពរបស់វិមានខ្សត្រនទីពួកគេគួរតែសួមជាមួយនឹងជួរភ្នំភ្នែកឋានសួរនេះចំពោះបញ្ហានៃអាប់នេះពួកគេគួរតែបានដឹងជាមួយមុនហើយ ដូច្នេះហើយនាងអាចនឹងទៅដល់គោដៅលឿនហើយនឹងជួយកាត់បញ្ថយទៅវេលាក្នុងការធ្វើដំណើរទៅតាមផ្លូវដោយសារតែវិមានខចរន្ទេះនេះបានយកច្បាស់អំពីវិ។ដូច្នេះបាក់ពួកផ្សេងទៀតដូចជាវិមានដား10000និងបាក់ពួកទុនខសួយមួយចំនួនតំណងថាពួកគេគឺបានរៀបចំផងដែរដូច្នេះវាតំណងថាចំនួនរបស់ពួកគេគឺលើសពី10នាក់សៀវយាននៅពេលនេះគឺនៅឆ្ងាយពីពួកគេមួយជំហានហើយសៀវយានបានសរសេរយ៉ាងជួចចត់ហើយគាត់ក៏បានចាំមួយផ្លេតមុនពេលដែលគាត់បានអង្គុយក្នុងទ្រុងនៃការฝึกហាត់ ការយល់ដឹងខាងវិញ្ញាណរបស់គាត់ក៏បានស្ ਾਇ ភីយ៉ាងលឿនចេញពីចន្លោះចិញ្ចើមរបស់គាត់ធ្វើឲ្យត្បិតតៃសៀវយិនមិនបានដឹងពីទីតាំងពេទ្យប្រកបក្នុងអង្ជាំភ្នំឋានសួរក៏ដោយក៏វាទំនុងថាការបង្កើតអង្ជាំដ៏ពិសេសនេះគឺនៅចំកណ្ដាលនៃជួរភ្នំនិងត្រូវការធម្ម ph ိုလ်សុតដ៏អស្ចារ្យមិនធម្មតាម្យ៉ាងវិញទៀតអង្ជាំភ្នំឋានសួរ នឹងខ្លះទៅជាតម្បន់ដែលពោពេញទៅដោយធម្មពលដែលខ្លាំងបំផុតនៅក្នុងជួរភ្នំទាំងមូលដូច្នេះការយល់ខើញខាងវិញ្ញាណរបស់សៀវយៀនអាចនឹងប្រើប្រាស់អាចនឹងប្រើប្រាស់ធ្វើអាចនឹងប្រើប្រាស់ធ្វើជាមជាបាយសម្រាប់ស៊ែងរ៉ូបន្ទាប់ពីការរីករាយដែរយ៉ាងឆាប់រហ័សនៃការយល់ខើញខាងវិញ្ញាណរបស់សៀវយៀនដែលនៅធម្មពលដែលបានញួរក្នុងរង្វង់5គីឡូម៉ែត្រក៏ត្រូវបានបង្ហាញយ៉ាងច្បាស់នៅក្នុងចិត្តរបស់សៀវយៀនប្រហែលជាកន្លះមកក្រោយមកពេលដែលបានបិទចិត្តរបស់សៀវយៀនក៏បានបើកឡើងភ្លាមភ្លាមហាទី ការគិតមើលរបស់គាត់ស្រាប់តែបែកទៅទីខាងជើងបើតាមការយល់ឃើញនៃកម្លាំងវិញ្ញាណរបស់គាត់ធម្មពលនៃជួរភ្នំនេះហាក់ដូចជាកំពុងតែប្រមូលផ្តុំនៅក្នុងទិសដៅនោះបន្ទាប់ពីគាត់បានរកឃើញទីតាំងនោះគាត់បានលុតជង្គង់លើដានជើហើយក៏បានចុះមកលើដីថ្នមៗហើយនៅពេលនោះស្រាប់តែមានវត្តមានមនុស្សម្នាក់ដែលបានលេចលងដោយចៃដន្យនៅទីនោះនៅពេលនោះមនុស្សម្នាក់នោះក៏បានបោះជំហានថយក្រោយយ៉ាងលឿនហើយអាវុធដែលនៅក្នុងដៃរបស់គាត់ក៏បានដកចេញហើយក៏បានបញ្ចេញជាសំឡេងឈិបខណៈពេលដែលជើងរបស់គាត់បានឈានថយក្រោយ សៀវយៀនមានចាប់អារម្មណ៍ជាមួយនឹងគេម្នាក់នោះទេមរៀមជើងរបស់គាត់ក៏បានสังកត់ទៅលើដីយ៉ាងខ្លាំងហើយរាងកាយរបស់គាត់ក៏បានប្រែคล้ายទៅជារូបពស់ខ្មៅហើយក៏បានលោតចូលទៅក្នុងអាប់ដក្រាស់ក្នុងលក្ខណៈដូចជាភ ਲੇ បន្ទោបន្ទាប់មកគាត់ក៏បានធ្វើដំណើរយ៉ាងលឿនឆ្លងកាត់ព្រៃដោយបញ្ញាបញ្ញាលទៅកាន់កន្លែងដែលប្រមូលផ្តុំដោយធម្មពលដែលមានទីតាំងនៅទីខាងជើងសៀវយៀនក៏បានរកឃើញមនុស្សមួយចំនួនដែលត្រូវបានរៀបរៀងដោយចាត់វេទមន្តនៅតាមផ្លូវទោះជាយ៉ាងណាក្តីគាត់ក៏មិនបានឈប់នោះទេបន្ទាប់មក គាត់ក្បាប់ប្រញាប់បញ្ញាទៅមុខទៀតក្នុងលក្ខណៈដូចជាខ្មោចដោយមានចំនួនពីការយល់ឃើញខាងវិញ្ញាណរបស់អាចារ្យរបស់សៀវយៀនគាត់ក្បាប់ដឹងថាតើមានសัตว์វិទ្យាមុនណាខ្លះដែលបានលាក់ខ្លួននៅក្នុងអាប់ដៅក្រាស់មុនអ្នកផ្សេងទៀតមួយចំហ៊ានដូច្នេះហើយគាត់អាចចេះវៀងពីការរៀបរៀងដោយសัตว์វិទ្យាមុនក្នុងកំឡុងពេលនៃការធ្វើដំណើររបស់គាត់ឬបីនៃការរីចម្រើនរបស់គាត់គឺលឿនណាស់ដែលគួរឲ្យភ្ញាក់ផ្អើលមែនទែនលបือនៃការធ្វើដំណើររបស់សៀវយៀនមែនត្រូវបានកាត់បន្ថយនោះទេនៅពេលនោះគាត់ក្បាប់លោ ចាប់តាំងតែការសម្លឹងមើលរបស់គាត់ក៏បានមើលទៅកាន់កន្លែងមួយដែលនៅមិនឆ្ងាយនៅពីមុខគាត់មានមនុស្សម្នានិងសត្វមួយក្បាលកំពុងតែប្រយុទ្ធគ្នានៅកន្លែងនោះសៀវយៀនក៏បានបង្រួមភ្នែករបស់គាត់បន្តិចនៅពេលដែលគាត់បានឃើញថាមានសត្វវេទមន្តដ៏ធំមួយគាត់ក៏មានការភ័យខ្លាចបន្តិចផងដែរនៅក្នុងចិត្តរបស់គាត់នៅពេលដែលគាត់បាននិយាយថាតើវាគឺជាសត្វវេទមន្តដែលមានកម្រិតទី6មែនទេការសម្លឹងមើលរបស់សៀវយៀនក៏បានផ្ដោតទៅលើសត្វវេទមន្តនោះបន្ទាប់មកគាត់ក៏បានបែរទៅរកមនុស្សម្នាទៀតដែលប្រជុំមុខគ្នាជាមួយនឹងសត្វវេទមន្តនោះ នេះតែអាចជាមកដល់ចំណុចនេះបានច្បាស់ណាស់ມັນមិនមែនជាមនុស្សធម្មតានោះទេមនុស្សដែលស្លៀកសម្លៀកបំពាក់ពោះខ្មៅនេះមើលទៅហាក់ដូចជាក្មេងណាស់ទឹកមុខរបស់គាត់គឺត្រជាក់ហើយនៅលើខ្នងរបស់គាត់គឺមានដាវពូខៀវដល់ធំមួយបើមើលទៅលើស្លាកសាមដែលនៅជុំវិលខ្លួនរបស់គាត់ទំនងថាវាគឺបង្កកើតដោយសារតែការប្រយុទ្ធគ្នាជាមួយនឹងសពវេទមន្តដែលមានកម្រិតទី6នេះហើយទោះជាយ៉ាងណាក៏ដាវសម្លៀកបំពាក់របស់គាត់គឺនៅតែស្អាតដដែលច្បាស់ណាស់ថាគាត់គឺមានមានរបួសធ្ងន់នោះទេ នៅពេលដែលសៀវយិនកំពុងតែសម្លឹងមើលទៅកាន់បរិរដ្ឋដែលស្លាកពាក់ខ្មៅនោះជើងរបស់គាត់ក៏បានជាទៅមុខហើយគាត់ក៏បានហក់ទៅមុខយ៉ាងលឿនដោយឃើញទង្វើរបស់បរិរដ្ឋស្លាកពាក់ខ្មៅនេះសัตว์ពេទ្យមុនដែលមានកម្រិតទី6នោះក៏បានបញ្ចេញសម្ لاء យ៉ាងខ្លាំងជើងរបស់វាក៏បានជាទៅមុខហើយក៏បានបញ្ចេញការវិបហាទៅកាន់បរិរដ្ឋដែលស្លាកពាក់ខ្មៅនោះយ៉ាងសាហាវមនុស្សហើយនឹងសัตว์បានឆ្លងកាត់គ្នាក្នុងលក្ខណៈដូចជាភ្លីបន្ទោរហើយពលលឺនៃដាវក៏បានបញ្ចេញក្នុងរៀបពេលត្រឹមតែមួយប្រភ្លឹកភ្នែក បររះដែលស្លៀកពាក់ពូកខ្មៅនោះបានឈរត្រង់ខណៈពេលដែលដាស់ដែលនៅក្នុងដៃរបស់គាត់ក៏បានបន្ទោសទៅក្នុងសរមវិញយឺតៗសัตว์វិតមុតដ៏ធំនោះក៏បានដួលទៅលើដីភ្នែករបស់សៀវយិនក៏បានរំតោចតើវាគឺជាវិជាគុណដាស់អ្វីទៅហើយអ្វីក៏លើកខ្លាំងម្ល៉េះបើតាមការមើលឃើញដោយភ្នែករបស់គាត់គាត់ក៏មើលមិនច្បាស់ផងដែរថាតើយុវជនពាក់អាពូកខ្មៅនេះបានប្រើស្នៀតដាស់អ្វីនោះបុគ្គលម្នាក់នេះពិតជាគួរឲ្យខ្លាំងណាស់បររះដែលស្លៀកសំលៀកបំពាក់ពូកខ្មៅក៏បានលើកមុខឡើងយឺតៗខណៈពេលដែលសៀវយិនកំពុងតែសាឡាំងកាំងនៅក្នុងចិត្ត បន្ទាប់មកឱកាសសម្លឹងរបស់គាត់កបះបដោតទៅលើសៀវយាននៅពេលដែលគាត់បានជួបដល់សម្លេងខ្សោយៗថាតើលោកមើលឆ្អែតចិត្តហើយនៅសៀវយានក៏បានឈប់លាកខ្លួននៅពេលដែលគាត់បានដឹងថាគាត់គឺត្រូវបានគេរកឃើញបន្ទាប់មកគាត់ក៏បានងាកទៅរោបរតដែលស្លៀកពាក់ពោះខ្មៅហើយកបះនិយាយថាខ្ញុំក្រំតែឆ្លងកាត់ទីនេះដោយចៃដន្យប៉ុណ្ណោះចៃដន្យស្អីអង្គុយមើលគេតែមួយថ្ងៃហើយហ្នឹងមិនចាំបាច់ប្រួយបរិមនៅទេភ្នែកបរតដែលស្លៀកពាក់ពោះខ្មៅកបះសម្លឹងទៅមើលសៀវយានយ៉ាងយកចិត្ត ហាក់ដូចជាខ្ញុំជាជាងកតបន្តិចទោះជាយ៉ាងណាក្តីបើពឹងផ្អែកទៅលើបាពិសតក្នុងការប្រយុទ្ធរបស់គាត់អរិយ្យៈពេលជាច្រាច់ឆ្នាំនេះគាត់ក៏មានអារម្មណ៍ដឹងផងដែរថាបរោះម្នាក់នេះហាក់ដូចជាបង្កប់នៅក្នុងគ្រោះថ្នាក់យុវជនដែលស្លៀកពាក់ពណ៌ខ្មៅក៏បានលើកដៃទៅកាន់សៀវយៀននៅពេលដែលគាត់បានសួរថាខ្ញុំគឺថាងយីងមកពីវិមានដៅ10000ខ្ញុំហាក់ដូចជាមិនធ្លាប់បានស្គាល់លោកពីមុនមកទេតើខ្ញុំអាចដឹងទេថាតើលោកគឺជាប្រពួកមួយណាឬក៏ជាមនុស្សដែលមកពីទីកន្លែងណាទៅហាវិមានដៅ10000 សៀវយៀនក៏ក៏មានអារម្មណ៍ថាភ្ញាក់ផ្អើលនៅក្នុងចិត្តផងដែរនៅពេលដែលគាត់បានឮឈ្មោះនេះវាពិតជាទឹកស្មារតីមិនដោះសោះថាបគូម្ដងនេះគឺជាមនុស្សដែលមកពីវិមានដា១ពលសោះម្យ៉ាងវិញទៀតឈ្មោះខាងយິງនេះគឺជាឈ្មោះមួយដែលគាត់បានឮកាលពីនិយាយនៅពេលដែលគាត់នៅខាងក្រៅជួរភ្នំគេម្ណែនេះគឺជាយុវជនម្ណែដែលមានទេពកោសល្យអាចប្រៀបធៀបជាមួយនឹងអ្នកនាងຝឹងដែលមកពីវិមានខ្យល់រន្ទះសៀវយៀនបានស្ទាក់ស្ដើមួយសន្ទុះមួយនឹងគាត់បានលើកដៃដាក់គ្នាហើយក៏បានឆ្លើយថាខ្ញុំគឺសៀវយៀនហាសៀវយៀនមែនទេ ទឹកមកដល់ត្រចៀករបស់ថាងយេងកបាភាក់បើភ្លាមៗនៅពេលដែលគាត់បានឮឈ្មោះនេះគាត់ក៏បានកលើកទៅមើលសៀវយៀនហើយក៏បាននិយាយថាសៀវយៀនដែលថ្មីៗនេះមានចំនួនដកដកកគុកជាមួយនឹងវិមាក្សត្ររន្ទះមែនទេសៀវយៀនក៏បានញញឹមហើយគាត់ក៏បាននិយាយដោយធម្មតាថាវាគឺគ្រាន់តែជាចំនួនបន្តិចបន្តួចប៉ុណ្ណោះភ្នែករបស់ថាងយេងក៏បានផ្លាស់ប្តូរដោយចេតនានៅពេលដែលគាត់បានឮការទទួលស្គាល់ដោយផ្ទាល់ពីសៀវយៀនគាត់ក៏បានដឹងយ៉ាងច្បាស់បងដែរអំពីចំនួនរវាងសៀវយៀននឹងវិមាក្សត្ររន្ទះក្នុងកំឡុងពេលនេះទោះបីជាសមត្ថភាពរបស់គាត់ក្នុងការបំផិត ការបង្កើតក្បួនគុករាជឋានសុ9ជួនដែលបានបង្កើតឡើងដោយព្រតិចាទាំង3គឺពិតជាដោយសារតែគាត់បានខ្ចីកម្លាំងពីអ្នកដតីដោយពីជាចចាំរាមដែលគេបាននិយាយប៉ុន្តែគាត់គឺនៅតែលេខក្លោមើលទៅគាត់គឺបានជួបនៅដៃគូប្រកួតប្រជែងដល់ខាងមួយអ្នកទៀតហើយក្នុងការប្រកួតនេះគ្រាន់តែជាជំនួសទុយមួយវាគួរតែមិនអាចតិទៀតអរិយចម្ណាស់ដូចជាអ្វីធានបានទេ ថាងយិងក៏ថាដូចជាមិនសូវចេះនយោជាយឆ្លាដូចនោះទេក្រោយពីបាក់នយោជិ៍ပြាកទីនេះហើយគាត់ក៏បាននយោជិ៍ថាឥឡូវនេះវាមិនមែនជាពេលវេលាដើម្បីជិច្គ្នាឡើយសង្ឃឹមថាខ្ញុំអាចនឹងជួបលោកនៅលើវេទិកាភ្នំឋាស៊ូនៅពេលនោះយើងប្រហែលជាអាចធ្វើការសហការជាមួយនឹងគ្នាបានថាងយិងមិនរងចាំចំណម្លាយរបស់សៀយយិននោះទេបន្ទាប់ពីគាត់បាននយោជិ៍ပြាកនេះបន្ទាប់មករឿងការរបស់គាត់ក៏បានផ្លាស់ប្ដូរហើយគាត់ក៏បានចូលទៅក្នុងអាប់ដ្រាក្រាស់និងបានបាត់ខ្លួនព្រមទាំងមួយប្រឹកព្រិចបំណង សៀវយិនក៏បានគិតគូរខ្លះៗដោយមិនដឹងខ្លួននៅពេលដែលគាត់បានឃើញពីទឹកធ្វើរបស់ថាងយីងគេម្នាក់នេះហាក់ដូចជាមានការប្រុងប្រយ័ត្នខ្លាំងណាស់សៀវយិនដໍາឡៃគឺចង់ធ្វើដំណើរជាមួយនឹងគាត់ប៉ុន្តែភេក៊ីមខាងទៀតនេះហាក់ដូចជាมันមានឆន្ទៈក្នុងការធ្វើដំណើរជាមួយនឹងគាត់ឡើយទោះជាយ៉ាងណាក៏ដោយសៀវយិនក៏បានយកចិត្តច្បាស់អំពីរឿងនេះផងដែរប្រសិនបើមានមនុស្សបន្ទែមទៀតដែលបានចូលទៅដល់អង្ឈឹមខំឋានសួរនោះប្រកបជានិងមានដៃគូប្រកួតប្រជែងបន្ទែមទៀតហើយតើណណះដែលចង់ធ្វើដំណើររួមគ្នាជាមួយនឹងដៃគូប្រកួតប្រជែងរបស់ខ្លួនដោយគ្មានហេតុផលនោះ SEO មានក្បាលងក់កបាដល់កាងើឆ្ងល់ប៉ុន្តែតែអ வை តើគឺជាវេទកាភ្នំឋានសួរប៉ុន្តែតែអ வை តើគឺជាវេទកាភ្នំឋានសួរដែលគេម្នាក់នោះបានលើកឡើងមួយនេះអូកន្លែងនេះពិតជាថ្មីសម្រាប់ខ្ញុំមេនទំនងជាពរមិត្តទាំងអស់ពិតជាបានលាក់នៅទីនោះហើយគាត់ក៏បានដោះតាហើមយ៉ាសទុននៅពេលដែលរៀបចំជារបស់គាត់បានសង្កត់ទៅលើមេឈើហើយទីបំផតគាត់ក៏បានហក់ចូលទៅក្នុងអាប់ដោក្រាស់បាត់ទៅលឺពីនេះទៅទៀតសាវេទមົນមួយចំនួនគឺពិតជាមានបញ្ហាខ្លះក្នុងការដោះស្រាយមេន បាទទោះបីជាសៀវយៀនបានពឹងផ្អែកទៅលើការយល់ឃើញការវិនិច្ឆ័យរបស់គាត់ក៏ដោយក៏គាត់នៅតែមិនអាចចេញផុតពីពួកវាទាំងអស់នោះដូចជោគជ័យឡើយដូច្នេះហើយគាត់ក៏គ្មានជម្រើសណាផ្សេងក្រៅពីប្រយុទ្ធជាមួយនឹងពួកវាឡើយហើយលបើនៃការធ្វើដំណើររបស់សៀវយៀនក៏ត្រូវបានកាត់បន្ថយយ៉ាងខ្លាំងនៅពេលដែលសៀវយៀនបានជួបកាន់តែច្រើននៅក្នុងជួរភ្នំចំណោមមនុស្សនៅក្នុងវិស័យនោះក៏ត្រូវបានកាត់បន្ថយសៀវយៀនបានជួបមនុស្សតែពីអ្នកទៀតប៉ុណ្ណោះបន្ទាប់ពីគាត់បានចាក់ចៀនពីខាងវិញមនុស្សពីរនាក់នោះគឺមិនខ ដែលពួកគេគឺស្ថិតនៅកម្រិតទី7ពួកគេទាំងពីរនាក់បានរួមដៃគ្នាដើម្បីប្រយុទ្ធជាមួយនឹងសាវវេតមុនដែលមានកម្រិតទី6ទោះជាយ៉ាងណាក៏ដោយវាច្បាស់ណាស់ថាការយល់ខឿនរបស់មនុស្សទាំងពីរនាក់នេះគឺมันច្បាស់ដូចជាທາງយងនោះទេដូច្នេះហើយពួកគេបានរកខឿនដាច់របស់សាវយិនឡើយអ្វីដែលពួកគេបានធ្វើគឺសង្កេតមើលជុំវិញខ្លួនរបស់ពួកគេដោយប្រុងប្រយ័ត្នមុននឹងធ្វើការចាក់ចែកដោយស្ងាត់ស្ងាត់ពេលវាលាចេះតែរំកើកទៅមុខយ៉ាងលឿនខណៈពេលដែលសាវយិនកំពុងតែធ្វើដំណើរទៅមុខ បន្ទាប់ពីការផ្លាស់ប្ដូរនៃអកាសធាតុភ ীপ ដែលមើលឃើញនៅក្នុងព្រៃក៏ត្រូវបានកាត់បន្ថយបន្តិចម្ដងបន្តិចម្ដងហើយនៅទីបំផុតមនុស្សម្នាគឺមិនអាចមើលឃើញសូម្បីតែម្រាមដៃរបស់ពួកគេឡើយបន្ទាប់ពីពេលយកបានជាមកដល់ស�វិតិមຸນនៅក្នុងចួបភ្នំភ្នៃឋានសួគ៌ហាក់ដូចជាបានកើនឡើងកាន់តែច្រើនសត្វចាហួយជាច្រើនបានក្រហឹមម្ដងហើយម្ដងទៀតនៅក្នុងចួបភ្នំបរិយាកាសបែបនេះវាមានស័ក្តិសមសម្រាប់ការធ្វើដំណើរឡើយវាតំណងថាសូម្បីតែអ្នកនាងស្វែងនឹងថាងយິງ ហើយនឹងអ្នកផ្សេងទៀតដែលមានផេនទីក៏នឹងឈប់ធ្វើដំណើរនៅពេលនេះដែរការធ្វើដំណើរໄປមួយថ្ងៃនឹងការបញ្ចុះគ្នាជាមួយនឹងសាប់វេទមົນបានធ្វើឲ្យពួកគេអស់កម្លាំងយ៉ាងខ្លាំងប្រសិនបើពួកគេមិនជ្រើសរកឱកាសពេលនេះក្នុងការស្ដារកម្លាំងធានារបស់ពួកគេឡើងមកវិញនោះទេវាទំនងថាពួកគេនឹងមិនអាចឆ្លូទ្រាំដើម្បីទៅដល់អាចឈានភ្នំថាចូលឡើយសាវយិនបានស្ទាបតើមួយផ្លេតទោះជាយ៉ាងណាក៏ដោយបន្តពីគាត់បានគិតមួយសន្ទុះគាត់ក៏បានសម្រាកមួយផ្លេតមុននឹងគាត់ចាប់ដើមធ្វើដំណើរទៅ ចាប់តាំងពីគាត់បាន៣គ្នាជាមួយនឹងថាងយើងក្នុងពេលថ្ងៃសៀវយានគាត់ក៏មិនអាយរុខេយដាច់របស់ថាងយើងដែរទោះបីជាគាត់បានធ្វើដំណើរលឿនបណ្ណះក៏ដោយវាទំនងថាគាត់គឺបានទៅមុខឆ្ងាយហើយដូច្នេះហើយប្រសាិនបាសៀវយានពិតជាចង់តាមទាន់អ្នកទាំងអស់គ្នានោះគាត់ត្រូវតែធ្វើដំណើរទៅយកទោះបីជាការធ្វើដំណើរទៅយកនេះមានគ្រោះថ្នាក់យ៉ាងណាក៏ដោយប៉ុន្តែវាក៏ជាសំណាងដែរគាត់បានពឹងផ្អែកទៅលើការយល់ឃើញខាងវិញ្ញាណរបស់គាត់ដែលអាចជួយកាត់បន្ថយនូវគ្រោះថ្នាក់មួយចំនួនផងដែរ ជើងរបស់សៀវយិនក៏បានចន់ទៅលើមេឈើយ៉ាងខ្លាំងហើយកម្លាំងនោះក៏បានធ្វើឲ្យដើមឈើញ័រយ៉ាងខ្លាំងរូបកាយរបស់គាត់ក៏បានប្រែខ្លះទៅជាស្រមោខ្មៅដ៏ស្រពេចសពិលដែលបានឆ្លងកាត់យ៉ាងលឿននៅក្នុងព្រៃដងងងឹតភ្លៀបភ្លែបនោះស្រាប់តែមានរូបមួយក៏បានលេចឡើងនៅក្នុងព្រៃដងងងឹតរូបពេជ្រនោះបានដៃមួយក៏បានវាយ៉ាងខុសខើទៅលើរាងកាយរបស់សัตว์វេទមន្តដែលបានលាក់ខ្លួននៅក្នុងជំហៀងនោះកម្លាំងដ៏ខ្លាំងខ្លានោះក៏បានធ្វើឲ្យសัตว์វេទមន្តដ៏សាហាវនោះបានខ្ទាតតបុកនឹងដើ ហើយវាក៏បានបាត់បង់ជីវិតភ្លាមភ្លាមុនពេលដែលវាអាចបញ្ចេញសម្លេងក្រហឹមបានរូបមនុស្សម្នាក់ក៏បានហក់ចុះទៅលើ மே ឈើថ្នំថ្នំក្នុងភាពដងងើកត់បានដកដង្ហើមធំៗតែពេលដែរគាត់បានដកយោថ្មពេលលឺព្រះច័ន្ទចាញ់មកហើយពេលលឺនោះក៏បានឆ្លប់បញ្ចាំភ្លាមភ្លាឲ្យឃើញអាប់ដែលនៅជំនវិញការធ្វើដំណើរពេលយប់នេះគឺពិបាកជាងអ្វីដែលសៀវយៀនបានរំពឹងទុកឆ្ងាយណាសัตว์វេទមន្តដ៏មានអធិពលនឹងមានកន្ល្បិចមួយចំនួនពួកវាកំពុងតែលាក់ខ្លួននៅទីងើកពួកវាហាក់ដូចជាអ្នក រាស័នបាសៀវយៀនមានមានចំនួនពីការយកឃើញខាប៊ីញៀននោះទេវាតំណងថាចាស់ហូចណាស់ក៏មានរបូសជាង10លេខឡើងនៅលើខ្លួនរបស់គាត់ដែរគ្រោះធ្នាក់នៃជួរភ្នំភ្នែកឋានសួរគឺលឺពីការរំពឹងទុករបស់គាត់សៀវយៀនក៏បានលេបតាមមួយគ្រាប់នៅពេលដែលគាត់បានសំឡឹងទៅមើលសាកសពនៃសត្វវេទមុននៅក្នុងក្បែរនោះគាត់ក៏វាត់អង្គុយយ៉ាងលឿនការធ្វើដំណើរពេញមួយយប់នេះគឺបានធ្វើឲ្យគាត់អស់កម្លាំងយ៉ាងខ្លាំងលឺពីនេះទៅទៀតការពិសោធន៍គ្នាជាមួយនឹងសាកវេទមុនដល់ល្បាក់ទាំង បន្ទាប់ពីបានសម្រាកអស់ចិត្តមួយមកភ្នែករបស់សៀវយិនក៏បានបើកយឺតយឺតហើយគាត់ក៏បានដឹងនៅលំហោនៃធម្មបុលនៅក្នុងជួរភ្នំនេះម្ដងទៀតដែលធ្វើឲ្យគាត់មានការរីករាយយ៉ាងខ្លាំងអារម្មណ៍នៃលំហោធម្មបុលនេះគឺការដាច់ច្បាស់ច្បាស់ណាស់ថាសៀវយិនកាន់តែខិតទៅចិត្តគោដៅហើយខ្ញុំគួរតែខិតក្រុមប្រឹងប្រែងបន្ថែមទៀតសង្ឃឹមថាខ្ញុំនឹងអាចទៅតាមទុនអ្នកទាំងអស់នោះមុនពេលព្រឹកមកដល់សៀវយិនក៏បានលិទ្ធបបោមួយរបស់គាត់ហើយក៏បានស្ែកស្អាតស្ងាត់ រៀងការរបស់គាត់ក៏បានផ្លាស់ប្តូរទៅជាស្រមោចខ្មៅមួយដែលបានហោះចូលទៅក្នុងព្រៃភ្នំដ៏ងងឹតម្ដងទៀតនៅលើមេឃបានបញ្ចេញពន្លឺបន្តិចម្ដងៗបន្តិចម្ដងហើយសត្វវិទ្យាមុនដែលមានសកម្មភាពដែលមិនធម្មតានៅពេលយប់ការភិមុនក៏ត្រូវបានកាត់បន្ថយបន្តិចម្ដងៗបន្តិចម្ដងផងដែរធម្មពលដ៏ខ្លាំងក្លាដែលមាននៅក្នុងអាប់បានធ្វើឲ្យមុខរបស់សៀវយៀតបង្ហើយពីភាពស្អុះស្អុះយ៉ាងខ្លាំងកំរាស់នៃធម្មពលនៅកន្លែងនេះគឺពិតជាមិនគួរជាមែនគ្មានអ្វីដែលឆ្ងល់នោះទេតែហេតុអ្វីបានជាវីអាចបង្កើតនៅវត្ថុដ៏អត់កម្បាំង ដូចជាអង្ជាំភ្នំឋានសួរនេះបានទំនង់ថាកន្លែងនេះគឺស្ថិតនៅដំបន់ដ៏ជ្រៅបំផុតនៃជួរភ្នំភ្នេកឋានសួរនេះហើយមើលទៅវាប្រហែលជាខ្ញុំគិតបានចិត្តទៅដល់គោដៅហើយទឹកមុខរបស់សៀវយិនក៏បានបង្ហាញនៅสนามយ៉ាងញញឹមដោយអចេតនាដែលហាក់ដូចជាគាត់គឺបានទម្លាក់បន្ទុកដ៏ធ្ងន់ចោលនៅពេលដែលគាត់បម្រុងនឹងចាក់ចែងទៅហើយស្រាប់តែមានសម្លេងនៃការប្រយុទ្ធគ្នាមួយក៏បានបញ្ជូនចូលទៅក្នុងត្រចៀករបស់គាត់ភ្លាមៗសម្លេងនៃការប្រយុទ្ធគ្នានេះគឺនៅមិនឆ្ងាយប៉ុន្មាននោះទេនៅខាងជ្វែងដៃរបស់គាត់ កំសម្ឡើងមើរបស់គាត់ក៏បានកលើកទៅមើលនៅខាងឆ្វេងដៃរបស់គាត់ដែលនៅមិនឆ្ងាយប្រហែលសៀវយិនមិនមានជាមនុស្សដែលចេះតែមានចិត្តសប្បាយរហូតនោះទេទោះជាយ៉ាងណាក្តីនៅពេលដែលគាត់បំរុងនឹងបោះជំហានទៅមុខទៅហើយស្រាប់តែមានសម្លេងស្រែករបស់នារីម្នាក់ក៏បានបន្លឺឡើងនៅពេលនោះជំហានជើងរបស់គាត់ស្រាប់តែឈប់វាតំណងថាម្ចាស់នៃសម្លេងនេះគួរតែមានរូបរាងស្អាតស្បាតហើយលើនេះទៅទៀតសៀវយិនក៏មានអារម្មណ៍ថាស្បឹកស្បែលផងដែរចំពោះសម្លេងនេះ វាថែមទាំងបានចម្រុញឲ្យអារម្មណ៍របស់គាត់មានការចောင်းចម្រើនយ៉ាងច្រើនជ្រៅព្រះថ្មពលឹលប្រះច័ន្ទជាច្រើនគឺត្រូវបានគេដាក់នៅគល់ឈើនៅជុំវិញតំបន់នោះពលឹលនេះបានបញ្ជាក់ពីវាក៏បានធ្វើឲ្យតំបន់នោះមានពលឹលខ្លាំងអាស្រ័យហេតុនេះហើយវាក៏បានធ្វើឲ្យកន្លែងនោះគឺកាន់តែមើលឃើញកាន់តែច្បាស់មានមនុស្ស5នាក់ថិតនៅទីនោះ4នាក់គឺជាបុរសចំណែកឯម្នាក់គឺជាស្ត្រីភាពខ្លាំងរបស់ពួកគេគឺស្តៀងគ្នាច្បាស់ណាស់ថាពួកគេមិនមែនជាមនុស្សទនខ្សោយនោះទេ ជាងនេះទៅទៀតសម្ពីតដែលនៅលើខ្លួនរបស់ពួកគេមិនមែនជារបស់ដែលមនុស្សធម្មតាអាចបាច់ចាប់បានឡើយសម្ពីតទី5នេះគឺខ្លាំងដូចគ្នាបរោះម្នាក់ដែលនៅក្នុងចំណោមបរោះទាំង4នោះគឺស្លាកសម្លៀកបំពាក់ពូលឿងចាស់លើនេះទៅទៀតក៏មានស្នាមកំបិតនៅលើមកគាត់ពេលនេះគាត់ក៏កំពុងតែអង្គុយផ្អែកខ្នងនៅលើ மே ชร์ដាធំមួយការសម្លឹងมือរបស់គាត់ហាក់ដូចជាខ្ជិលបន្តិចនៅពេលដែលគាត់បានសម្លឹងมือទៅខាងក្រោមហើយគាត់ក៏បាននិយាយតិចៗថាឱ្យលើឡើង បារដោះទាំង3នាក់ដែលនៅខាងក្រੋਂក៏បានងក់ក្បាលយ៉ាងលឿននៅពេលដែលលឺសំដែងរបស់គាត់ពួកគេទាំង3នាក់នេះគឺពេលឲ្យលឿងហើយក៏មានស្លាកសញ្ញាដូចគ្នានៅលើដំទ្រូងវាហាក់ដូចជាពួកគេគឺមកពីប៉តិមួយឆပ်បកួតកញ្ជ្រោចចិត្តពូសောនេះមកយងគឺគ្នាបំងសំឡាប់នាងនោះទេស្ត្រីម្នាក់ដែលកាន់ដាវវេនៅក្នុងដៃនាងគឺស្លាកសម្លៀកបំពែកពើបេតង់ស្លេករូបរាងដ៏ស្រស់ស្អាតរបស់នាងគឺពិតជាមភាពតាកតាយ៉ាងខ្លាំងរូបរាងអ្វីគ្នាដ៏ស្រស់ស្អាតរបស់នាងគឺមិនម វាគឺបេតិកភណ្ឌភពផៅខាងណាស់ដេណាលានយានរ៉ានដែលបានរួមដំណើរជាមួយនឹងយុនយុននិងចាក់ចេញពីចាក់ផប់ជាមាបែជាមកបង្ហាញខ្លួននៅទីនេះទៅវិញពេលវេលា3ឆ្នាំបានកន្លងផុតទៅណាលានយានរ៉ានបច្ចុប្បន្នលែងមានភៀបទុនខ្លួនដោយការពីមុតទៀតហើយរលពេលដែលនាងធ្វើសកម្មភាពនាងបានបញ្ចេញលោភៀបតេតទៀតយ៉ាងខ្លាំងនារីវៃខ្មែងដែលទៅពេញទៅដោយភៀបកក់កដាក់នៅពេលនេះក៏បានខ្លាចទៅជាសម្រត់ដល់ស្អាតស្អាតដែលបាននាំមកនៅការបំភ្លេចបំផ្លាញដល់ទីក្រុងនឹងอาณาจักรមួយមានក នៅលើស្មារតីរបស់ណាឡានយារានណាឡានយារានហាក់ដូចជាបានដឹងពីការភ័យខ្លាចរបស់កញ្ជ្រោងពូសសទួយនេះហើយនាងក៏បានរងអែទៅលើក្បាលរបស់វាថ្នមៗមួយនឹងនាងបានងើបមុខឡើងយឺតយឺតនាងបានកាន់ដាវវែងដែលនៅក្នុងដៃរបស់នាងយ៉ាងแน่นពាកដោះត្រជាពីមាត់ក៏បានបើលើឡើងចេះពីមាត់របស់នាងយ៉ាងសត់ទួនដើម្បីសបទៅបរោះដែលស្លាកពូលឿងក៏បានសម្លឹងទៅកាន់ណាឡានយារានហើយគាត់ក៏បានលិតបបោវត្តរបស់គាត់ដោយអចេតនាហើយការសម្លឹងនៅក្នុងភ្នែករបស់គាត់គឺបង្ហាញពីចេតនាដ៏អាក្រក់ហេហេស្អីស្អាត នាងហាក់ដូចជារឹងរូសបន្តិចហើយជាមួយនឹងកម្លាំងកម្រិត7ផ្កាយ5របស់នាងនាងគួរតែបំភ្លេចទៅក្នុងការរត់ចេញពីកណ្ដាប់ដៃរបស់យើងទាំង3នាក់នោះឆាប្រកួតកញ្ជ្រោងពូអសនេះតាមបញ្ជារបស់ពួកយើងមកបើមិនដូច្នោះទេខ្ញុំក៏មិនយោគយល់ដោយសារតែសម្ររដល់ថោសស្អាតរបស់នាងឡើយមុខដល់ស្រោចស្អាតរបស់ណាឡានារ៉ានពូបែងក៏ដោយចេតនាសម្លាប់នៅពេលដែលនាងបានលឺពាក្យប្រមាថបែបនេះចេញពីមាត់របស់បារោះម្ញអ្នកនោះកម្លាំងរបស់បារោះទាំង3នាក់ដែលនៅជុំវិញនាង គឺស្ថិតនៅចំវិញគម្រិតទី7កេស4បំណោះប្រសិនបើវាគឺជាការប្រយោជន៍គ្នាមួយស្មើនោះនាងមានទំនុកចិត្តថានាងអាចនឹងសម្បល់ពួកគេក្នុងរយៈពេលដ៏ខ្លីទោះជាយ៉ាងណាក៏ដោយអ្នកទាំង3នាក់នេះគឺបានធ្វើការវាប្រ حاد រួមគ្នានាងគឺជាប៉ិចជំនាញផលវិបាកខ្លាំងណាស់ក្នុងការរៀបរៀងពួកគេម្យ៉ាងវិញទៀតពួកគេទាំង3នាក់នេះគឺជាបកពួកតែមួយឲ្យពួកគេក៏បានសហការគ្នាយ៉ាងល្អទៅវិញទៅមកក្នុងកំឡុងពេលនៃការប្រយោជន៍គ្នាមុននេះនាងក៏មានការលំបាកខ្លះដែរ ហើយអ្វីដែលធ្វើឲ្យនាងរស់សម្បៀបខ្លះបំផុតនោះគឺថាបរោះម្នាក់ដែលអង្គុយនៅលើដើមឈើបរោះម្នាក់នេះគឺมันបានចេញមុខប្រយុទ្ធតាំងពីដើមឡើយច្បាស់ណាស់ថាកម្លាំងរបស់ពាក្យគីមខាងទៀតគឺខ្លាំងជាងនាងមនុស្សដែលមកពីច្រកទ្វារវិញ្ញាណដែលនេះគឺជាគន្លែងដែលបង្កើតទៅដល់សម្រាប់មេនអូខេអ្នកទាំងអស់គ្នាស្អីរឿងរបស់យើងបញ្ចប់ត្រឹមហ្នឹងឯងហើយថ្ងៃហ្នឹងគឺ admin រឿង YouTube ព្រោះថា admin លាយដេជចងព្រោះថ្ងៃអតិថិជន admin ក្រងើបក្រោះក្រោកពីគេងព្រោះថាយើងអស់កម្លាំងច្រណែនថ្ងៃហើយទៅពេលថ្ងៃស្អែក YouTube ហើយថ្ងៃនេះផងដែរគឺសាច់រឿងរបស់យើងគឺដល់កាលែងជួបគ្នាជាមួយនឹងណាឡានជីរ៉ានហើយហើយនៅក្នុងរូបភាពនេះគឺវាខកគ្នាតិចៗណ៎មិនមែនខកគ្នានេះច្រើនទេវាខកគ្នាតែរូបរាងសំលៀកបំពាក់ហ្នឹងហើយសំលៀកបំពាក់ហိုင်းនឹងនេះអីវាខកគ្នាតែសាច់រឿងគឺដូចគ្នាទេបើថារូបរាងអាក្នុងនេះណាឡានជីរ៉ានគឺពាក់အោបពိုးអីប្រការឈូកហ្នឹងហើយកអាបកាជូកលីសរអីហ្នឹងឯងតែនៅក្នុងរឿងគេនិយាយប្រាប់ថាពាក់កាពိုးបៃតងចឹងកអាបនេះគឺពាក់ពိုးបៃត នឹងនឹងដោយអេ ඩ් មីននិយាយប្រាប់ចឹងថាវាខុសតែសំលៀកបំពាក់ទេព្រោះថាសំលៀកបំពាក់ដោយវ៉ាងឆិនអីសំលៀកបំពាក់គាត់គេនិយាយក្នុងរឿងនេះវាពួកពួកលឹងចាស់តែពេលក្នុងរឿងក្នុងរូបភាពនោះគឺពួកខ្មៅចឹងវាផ្ទុយគ្នាវិញណាចឹងវាខុសតែសំលៀកបំពាក់អីនឹងទេរូបរាងអីនឹងឯងតែប្រស័យរឿងដូចគ្នាទេ